بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله جلن سوم بنت أمبي تندى قيامت توي دا جات توك تها ที่เมริเอนจงกรอยสำหรับตันเดอร์กิยามัตโตโต้ได้เมียนเมจิอันคโนงไอกาซานี่นุคือนบีบานเมียนประสาทาอาเคียนซามันตอนนี้คือมนุษย์ไรจราจึงมนุษย์โรคในเลดุนยานี่เจ้าการนะยังเคยทำมนุษย์ไรจราจึงมนุษย์โรควิจิอัลมัตมวยขนมจำนาวมันนาอัลมัตตันเดอร์กิยามัตដោយយោងទៅតាមប្រសាសន៍របស់រ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃវ៉ាសាឡាំដែលលោកបានមានប្រសាសន៍ថាមិនអស្រតិសសាអាទីអាយុកលាអាយុកិលលអ៊ីលមវយាហ្ហរលជាហ្លូវយាហ្ហរលស៊ីណាវតកសរនិសាអ៊ូវយាកិលលរីជាលហតតាយកូនលី50អ៊ីមរ៉ាតានالقيم الواحد هذه នេះមានបញ្ជាក់នៅក្នុងគីតាប Bukhari និង Muslim មានន័យថាក្នុងចំណោមតੰដើកិយាម៉ាត់គឺអ៊ីលមូនិងថថយហើយភាពល្ងងខ្លៅនិងផុសឡើងហើយប្រកាសីណាក៏ផុសឡើងមិនត្រឹមតែប៉ុណ្ណោះតកសូរលនីសាស្ត្រីគឺមានច្រើនវយាគិលលរីយ៉ាលហើយចំនួនបរោះគឺមានតិចរហូតដល់ស្ត្រីចំនួន50នាក់ទើបមានបរោះម្នាក់ទេចឹងចំណុចសំខាន់នៅក្នុងហាទេសនេះគឺនប៊ីចង់បង្ហាញប្រាប់ថាអាគិតហ្សាម៉ានទៅចំនួនមនុស្សស្រីនៅលើដុនយ៉ានេះវាច្រើនស្ទួនដងទៅលើមនុស្សប្រុសឃើញទេរហូតដល់នៅវិថា50ស្ត្រីបើ50ស្ត្រី50នាក់ឃើញមានបរិះម្នាក់មិននេះអញ្ចឹងមានទេវាតិចចំនួននេះតិចមែនតើអញ្ចឹងអ៊ូឡាម៉ាមានការបកស្រាយថាចំនួនស្ត្រីដែលតិចរហូតដល់នៅវិថា50នាក់បានមានបរិះម្នាក់នេះមូលហេតុអីអញ្ចឹងមានការលើកឡើងថាទី1ដោយសារមនុស្សប្រុសនេះស្លាប់ច្រើនជាពិសេសដោយសារសង្គ្រាមនៅលើទុនយ៉ានេះវាច្រើនធ្វើឲ្យមនុស្សប្រុសនេះស្លាប់ច្រើនចឹងមានសល់ថាស្ត្រីនិងស្ត្រីមេម៉ាយអានេះជាការបកស្រាយមួយចំណុចរបស់អ៊ូឡាម៉ាដែលលើកឡើងថា50គឺ50នាក់មានបរិះម្នាក់នេះគឺតិចមែនទេចំណុចមួយទៀតអ៊ូឡាម៉ាបានបកស្រាយថាដោយសារស្ត្រីដែលពពោះនេះគឺទទួលបានភាសាច្រើនគឺកូនស្រីមានតែកូនប្រុសតិចដល់ចឹងតែធ្វើឲ្យចំនួនមនុស្សគឺថយចុះនឹងឯងចឹងអ្វីដែលជើងឃើញជាក់ស្ដែងដែលនប៊ីបានរំលឹកប្រាប់យើងតាំងពីរាប់ពាន់ឆ្នាំមកនេះគឺយើងឃើញថានៅដុនយ៉ានេះចំនួនមនុស្សស្រីគឺច្រើនជាងមនុស្សប្រុសគឺនៅលើដុនយ៉ានេះគឺច្រើននេះគឺច្រើនតែម្ដងចឹងអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់វាឃើញហើយយើងឃើញហើយប៉ុន្តែត្រង់ថាតួលេខពិតប្រាកដដែលថាចំនួនមនុស្សស្រីរហូតដល់50នាក់បានឃើញមានបរិសុទ្ធម្នាក់មិនទាន់មានអ្នកណាមួយធ្វើការឃើញថាសិក្សាដែលយើងទទួលបាននៅឡើយនោះទេប៉ុន្តែយើងទទួលស្គាល់ទាំងអស់គ្នាថាស្ត្រីគឺច្រើនជាងបរិះមែនព្រោះតែសារបរិះគឺស្លាប់ច្រើនជាងហើយនឹងចំណុចមួយទៀតថាពេលដែលស្ត្រីដែលពោះមកនេះគឺតែងតែបានកូនស្រីច្រើនជាងកូនប្រុសចឹងនេះក៏ជាមូលហេតុដែលនប៊ីយើងមូហាម៉ាត់សឡាមបានរំលឹកប្រាប់ថាវាជាតੰដើកិយាម៉ាត់ចំណុចមួយទៀតដែលជាតੰដើកិយាម៉ាត់ដែរនោះគឺការស្លាប់ច្រើនហើយស្លាប់បន្ទាន់មានន័យថាស្លាប់លឿនមកដែលយើងនឹកស្មានអត់ដល់ទេចឹងចំណុចនេះយើងឃើញទាំងអស់គ្នាអ្នកខ្លះនៅជាមួយនឹងយើងក៏ស្រាប់តែបែកគ្នាមួយផ្លែតឬសូដំណឹងថាស្លាប់បាត់ទៅចឹងមាននេះថាស្លាប់លឿនមែនទេការស្លាប់នេះណាចឹងនេះគឺជាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់នៅក្នុងប្រសាសន៍របស់លោកមួយថាអ៊ីនមីនអមរ៉ាទិសាអាវយាズគរូអៃយូザហរម៉ោតុលហ្វូជាមានន័យថាក្នុងចំណោមសញ្ញាសម្គាល់ថានឹងដល់ថ្ងៃកិយាម៉ាត់នេះនៅវិបានរំលឹកនៅក្នុងហាដេសនេះគឺថាគឺវាលេចចេញទៅការស្លាប់លឿនមែនទែនស្លាប់តាន់ហន់ហ្មងណាអ្នកខ្លះឈឺក៏ស្លាប់អ្នកខ្លះមិនតាន់ឈឺផងក៏ស្លាប់ណាមានន័យថាហាក់បីដូចជាខ្វះ
รคจะน้ำอัดบานเนื้อคลาสก็ตายจะทั้งตัวละชื่อทุกคนนะบานตัวลังวันเนื้อคลาสอัดพอนะเนี่ยคือจังให้บานจินเดบีปิจจาวิเจียกาสลับอย่างเลื่อนเนี่ยสลับอย่างเลื่อนเมนจิสลับกาธาโดยแต่ยืนทรมานทวีกลมรอหนึ่งจูบนะตอนหลักเขียนสมันก็คือเวลาล้างจานเมตเตนอาการสลับเลื่อนนี่จริงๆคือเจ็ดสลายหายในคลาสคือท่าเคยบุกคนนี้ตอนในพ้องก็สลับแต่ตัวดำดังมาท่าถ้าสลับบัตรจะหายจริงๆคือเกี่ยวไว้ในบีบาร์มีเจ็บพรับในแต่ตัวนึงกิยาตันเดอร์กิยามาพองได้หายมวยเตี้ยขนมจำนาวตันเดอร์กิยามาโต้โต้ได้นู่นคือตึกใดอาหรับนี่ตึกใดบล็อกอาหรับนี่นะคลายเตยจีตึกใดแดนเมียนจีจีមានដំណាំមានទឹកមានគេហៅថាមានទឹកមានអីសបោហោហៀទឹកនេះគឺសំដៅទៅលើទឹកភ្លៀងទៅសំដៅទៅលើទឹកទន្លេទៅសម្រាប់ទឹកអីទាំងដែលវាមានវាមានបបោឡើងវិញទឹកអញ្ចឹងនេះជាតន្ត្រីកិយាមកអញ្ចឹងឲ្យបានជាអ៊ូឡាម៉ាខ្លះគាត់លើកឡើងថាចូលសង្កេតមើលនៅប្រទេសអារ៉ាប់កាលណាមានភ្លៀងហើយវាដុះស្មៅដុះអីច្រើនខុសពីធម្មតានោះហើយគឺជាអាឡាម៉ាត់គីយ៉ាម៉ាត់មួយក្នុងចំណោមបណ្ដាអាឡាម៉ាត់គីយ៉ាម៉ាត់ទាំងអស់ពីព្រោះធាតុដើមរបស់វាទឹកដីអារ៉ាប់នេះក៏មានទន្លេមានទឹកដែរប៉ុន្តែក្រោយមកអល់ឡោះជាម្ចាស់មិនឲ្យមានហើយប្រសិនបើពេលណាវាវិលទៅធាតុដើមរបស់វាវិញពេលនោះហើយជាពេលដែលដល់ថ្ងៃគីយ៉ាម៉ាត់ជាយើងឃើញថានប៊ីយើងមូហាំម៉ាឌុនសុលឡាហ៍អាសឡាមលោកបានមានប្រសាសន៍ថាឡាតកូមុសសាអាតូហាតាតាអ៊ូដាអរដុលអារ៉ាប៊ីមូរូយ៉ាន់វ៉ាអានហារ៉ាមានន័យថាថ្ងៃបរលោកនឹងមិនទាន់មកដល់ទេលុះត្រាតែទឹកដីអារ៉ាប់នេះវាវិលទៅរកដីដែលមានជីជាតិហើយនឹងមានទន្លេជាច្រើនឡើងវិញអានឹងគឺដល់ចិត្តដល់ថ្ងៃគីយ៉ាម៉ាត់ហើយអញ្ចឹងមានន័យថាអតីតៈរបស់វាគឺមានតែក្រោយមកអត់ឡោះអត់ឲ្យមានណាដល់ពេលណាដែលវាវិលទៅធាតុដើមរបស់វាវិញគឺជាពេលវេលាមួយដែលនប៊ីរំលឹកថាវាជាតន្ត្រាគីយ៉ាម៉ាត់មកដល់ហើយយើងឃើញជាក់ស្ដែងថានៅលើទឹកដីនៃប្រទេសអារ៉ាប់មួយចំនួននៅពេលបច្ចុប្បន្ននេះយើងទទួលស្គាល់ថាវាជាតំបន់សោះរ៉ោតំបន់វាខ្សាច់ច្រើនជាងដីដែលទទួលបានផលពីដំណាំដាំដុះដោយសារដាំវាអត់បានទេណាដាំវាអត់បានទេអញ្ចឹងវាមានតំបន់តិចណាស់ជាងពេលណាហើយដែលវាវិលទៅធាតុដើមរបស់វាវិញពេលនោះហើយជាពេលដែលនប៊ីយើងមូហាំម៉ាត់សុសឡាមបានរំលឹកថាតន្ត្រាគីយ៉ាម៉ាត់នឹងមកដល់អ៊ូឡាម៉ាក៏បានរំលឹកថាផងដែរថាជុំវិញបញ្ហាទេនេះគឺបង្ហាញប្រាប់ថាពេលណាហើយដែលទឹកដីអារ៉ាប់នេះវិលទៅធាតុដើមវិញនោះពេលនោះហើយជាពេលវេលាដែលជិតដល់ថ្ងៃដែលអល់ឡោះជាម្ចាស់ឲ្យវិនាសានៅលើផែនដីនេះហើយចឹងនេះគឺជាតន្ត្រាគីយ៉ាម៉ាត់មួយទៀតតន្ត្រាគីយ៉ាម៉ាត់មួយទៀតនប៊ីសុសឡាមលោកបានរំលឹកនៅក្នុងហាទេសរបស់លោកថាជិតដល់ថ្ងៃគីយ៉ាម៉ាត់អ្នកទាំងអស់គ្នានឹងបានឮដំណឹងអំពីការផុសឡើងនៅភ្នំមាសនៅទន្លេហ្វូរ៉តទន្លេហ្វូរ៉តនេះគឺជាទន្លេដែលនៅប្រទេសអេស៊ីបចឹងទន្លេហ្វូរ៉តនេះយើងដឹងហើយថាជាទន្លេដែលវែងជាងគេហើយថ្ងៃគីយ៉ាម៉ាត់ជិតដល់ថ្ងៃគីយ៉ាម៉ាត់វានឹងផុសចេញនៅភ្នំមាសនៅតំបន់នោះប៉ុន្តែឥឡូវយើងអត់ទាន់ឮទេណាអត់ទាន់ឮទេថាកើតអញ្ចឹងមានន័យថានោះជាតន្ត្រាតូចមួយដែលវានឹងកើតឡើងបានជាយើងរំលឹកឬក៏យើងអាចរំលឹកដូចនេះបានដោយសារនប៊ីសសឡាមលោកបានមានប្រសាសន៍នៅក្នុងប្រសាសន៍របស់លោកមួយថាឡាតកូមុសសាអាទូហតតាយះស្រលហ្វូរ៉ាទូអាន់ជាបលិនមីនザហាប៊ិនយកតាទីលាននាសូអាឡៃហ៊ី fayaqtulu man kana mi'atin 99 ويقول كل رجل منهم لعلي أكون أنا الذي أنجو ជាហេតុនេះមានបញ្ជាក់នៅក្នុងគីតាប Sahih Bukhari ហើយនឹង Muslim នៅក្នុងគីតាប Muslim ផងដែរហេតុនេះ Sahih ត្រឹមត្រូវគឺ Nabi បានមានប្រសាសន៍ថាថ្ងៃបរលោកនឹងមិនទាន់ឈានមកដល់ទេលុះត្រាតែទន្លេហ្វូរ៉តនេះវាផុសចេញនៅភ្នំមាសមួយហើយមនុស្សពេលហ្នឹងសម្លាប់គ្នាដើម្បីដណ្ដើមយកមាសរហូតដល់សម្លាប់គ្នាមានន័យថា100នាក់សម្លាប់គ្នាអស់នៅសល់តែម្នាក់ទេមានន័យថា100នាក់វាស្លាប់99នាក់នៅសល់តែម្នាក់គត់រហូតដល់ម្នាក់ប្រាថ្នាក្នុងចំណោមអ្នកដែលទៅយកមាសដណ្ដើមមាសនេះណាប្រាថ្នាថាសង្ឃឹមថារូបខ្ញុំជាបុគ្គលម្នាក់ក្នុងចំណោមអ្នកដែលនៅរស់100នាក់ហ្នឹង
អញ្ចឹងយើងមើលជាក់ស្ដែងថាអ្វីដែលនប៊ីបានរំលឹកប្រាប់នេះជាហ្វិតណាស់មួយធំណាស់ហ្វិតណាស់យ៉ាងម៉េចយើងគិតមើលមើលដណ្ដើមគ្នាកាប់សម្លាប់គ្នារហូតដល់មនុស្ស100នាក់សល់ម្នាក់មានន័យថាអស់99នាក់គឺអស់ច្រើនមែនទេស្ទើរតែ 100% ស្ទើរតែ 100% ហើយហាទេខ្លះទៀតនប៊ីថាពេលណាដែលវាផុសចេញនៅភ្នំមាសពីទន្លេហ្វូរ៉តហ្នឹងណាឯងកុំយកឲ្យសោះកុំទៅដណ្ដើមនេះឲ្យសោះព្រោះមានន័យថាទៅកាប់សម្លាប់គ្នារហូតដល់មានការបកស្រាយថាបើសិនជាអ្នកដែលទៅមុនទៅដល់កន្លែងមាសនឹងយកមកហើយយកមកត្រឹមអ្វីដែលខ្លួនសែងមករួចអញ្ចឹងមកដល់អ្នកដែលទៅតាមក្រោយឃើញឲ្យមានទៅដល់កន្លែងគេទៅតន់ណាអ្នកដែលយកមកនឹងសម្លាប់អាហ្នឹងហើយខ្លួនឯងជាអ្នកយកមាសនឹងបន្តមកអញ្ចឹងដល់អ្នកទៅបន្ទាប់ឃើញទៅតន់កន្លែងណាសម្លាប់អាហ្នឹងយកមាសបន្តមករហូតមានន័យថាគ្មាននរណាមួយបានទេគេមក 1% មានន័យថាវាភាគរយតិចបំផុតសម្រាប់អ្នកដែលទទួលបានពីមាសពីប្រាក់នេះឯងចឹងនេះគឺជាហ្វិតណាស់ហើយហាទេនេះក៏បង្ហាញប្រាប់យើងទាំងអស់គ្នាថាពីភាពលោភលន់របស់មនុស្សគឺលោភលន់បំផុតមនុស្សនេះឯងឃើញទេហើយលោភលន់ហើយមិនដឹងអាណាចកម្មសិទ្ធិរបស់ខ្លួនទេហើយភ្លេចគិតរហូតដល់ការកាប់សម្លាប់គ្នារហូតដល់អស់រលីងអត់មានអីសល់ទេចឹងនេះគឺជាហេតុផលមួយដែលនប៊ីបានបញ្ជាក់ប្រាប់ថាអកិរិសម័នទៅគឺអញ្ចឹងឯងហើយប្រសិនបើយើងមើលទៅលើហាទេសរបស់រ៉ាស៊ូលុល្លាហ៊ីសសឡាមជុំវិញហ្វិតហ្វិតណាស់របស់អ៊ុម្មាត់មូហាម៉ាត់គឺពាក់ព័ន្ធនឹងលុយកាក់នេះឯងនប៊ីបានមានប្រសាសន៍ថាលីគុលលីអ៊ុម្មាទីនហ្វិតណាស់វ៉ាហ្វិតណាទូអ៊ុម្មាទីអលម៉ាលមានន័យថារាល់ប្រជាជនទាំងអស់គឺវាតែងតែកើតឡើងនៅភាពចលាចលច្បូកច្បល់នៅក្នុងស្រទាប់ប្រជាជននៃសម័យនីមួយនីមួយប៉ុន្តែហ្វិតណាស់សម្រាប់ប្រជាជនរបស់ខ្ញុំនេះវាកើតឡើងដោយសារម៉ាលុយកាក់នេះឯងឃើញទេអញ្ចឹងមានន័យថាតាមរយៈលុយកាក់នេះអ៊ុម្មាត់មូហាម៉ាត់នឹងកាប់សម្លាប់គ្នានឹងការប្តឹងប្រល់គ្នានឹងការយកឈ្នះចាញ់គ្នាដើម្បីធ្វើឲ្យបានលុយឥឡូវយើងឃើញជាក់ស្ដែងហើយវាមិនមែនជារឿងមួយថ្មីទេវាមិនមែនជារឿងមួយថ្មីទេវាជារឿងដែលយើងឃើញកំពុងអ្នកខ្លះឃើញទេដើម្បីតែលុយកាក់គឺសុខចិត្តបំពេញទៅលើអ្នកមូស្លីមគ្នាឯងជាបងជាប្អូនជាឪពុកនិងកូនអ្នកជិតខាងនឹងគ្នាបំបត្តិគ្នាទៅវិញទៅមកដើម្បីតែលុយនឹងឯងហើយប្រសិនបើយើងមើលទូទៅមកឌុនយ៉ានេះភាពចលាចលឌុនយ៉ានេះគឺដោយសាររឿងលុយនឹងឯងហេមិនមែនជារឿងមួយតូចទេរុយកាប់ចាក់គ្នាដណ្ដើមគ្នាគឺដោយសាររឿងលុយនឹងឯងអញ្ចឹងបានជានប៊ីមានប្រសាសន៍នៅក្នុងហាទេសមួយទៀតថាលោកានលីប៊ីនអាដាមវ៉ាឌីយ៉ានីមីនាហ្សាប៊ីលបតាហ្គោសាលីសាហ៊ូម៉ាហ្វាឡាយ៉ាំលូជោហ្វុលអ៊ីប៊នអាដាមអ៊ីលឡាទូរ៉ាបអៅកាម៉ាកលសលឡោះអាឡៃហ៊ីសាឡាំនប៊ីបានមានប្រសាសន៍ថាប្រសិនបើមនុស្សលោកនេះមានមាសពីរជ្រលងភ្នំសមាសប្រាក់សម្បត្តិដែលមានតម្លៃពីរជ្រលងភ្នំមិនមែនតូចទេពីរជ្រលងភ្នំមួយទៅជ្រលងភ្នំពេញពីរក៏វានៅតែត្រូវការអតិបីដែរហើយនប៊ីបានមានប្រសាសន៍បន្តទៀតថាគ្មានអីមួយមកទប់ចំណងរបស់មនុស្សបានទេអ៊ីលតូរ៉បគឺមានតែដីមានន័យថាវាតលស្លាប់បានលែងចង់បានលែងលោភលន់នេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាំយើងឃើញជាក់ស្ដែងហ្នឹងវិញអ្នកខ្លះកាន់តែមានគឺកាន់តែកំណាញ់អ្នកខ្លះកាន់តែមានគឺកាន់តែប្រយ័ត្នក្នុងការខាត់បងប៉ុន្តែនៅពេលដែលវិលទៅវិញបានអីទៅជាមួយកណាត់ស3ជុំសម្រាប់យើងមនុស្សប្រុសសម្រាប់ស្ត្រីគឺ5ជុំតែប៉ុណ្្នឹងទេ5លបេះតែប៉ុណ្្នឹងទេអ្វីដែលប្រឹងប្រែងខុសទាំងអស់លោកលន់បំពេញទៅលើអ្នកដតីកេងប្រវាញ់អ្នកដតីនៅក្រៅទាំងអស់អត់មានយកទៅជាមួយបានទេឃើញទេអញ្ចឹងប្រសិនបើមនុស្សមានការគិតគូរចំពោះបញ្ហានេះប្រហែលជាទុកអារម្មណ៍ក្នុងការឆ្លៀនពៀនឬក៏បំពេញអ្នកដតីឬក៏ការកັບកេងអ្នកដតីឬក៏ការកេងប្រវាញ់អ្នកដតីអីញ៉េដោយសារតែលុយកាក់ចេះនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់ប្រាប់នៅក្នុងហាទេសនេះថាវានឹងផុសចេញនៅភ្នំមាសមួយនៅទន្លេហ្វូរ៉តដែលនៅតំបន់នៅទឹកដីប្រទេសអ៊ីស៊ីបនេះឯងចេះយើងឃើញថាចំណុចនេះគឺមិនទាន់លីមានព័ត៌មានថាលេចចេញនៅភ្នំមាសនោះទេអញ្ចឹងវាជាតន្ត្រីកិយាម៉ាត់មួយតន្ត្រីតូចដែលវានឹងកើតឡើងអ្នកនិវានកើតឡើងនៅពេលណាមួយក៏អល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់ទ្រង់ជាអ្នកដឹកក្នុងចំណោមអាឡាម៉ាត់កិយាម៉ាត់តូចផងដែរ
ហើយដែលយើងមិនទាន់បានឬនឹងឃើញគឺនប៊ីបានរំលឹកថាអាឃាតសមន្តទៅសត្វសាហាវទាំងអស់ឬក៏របស់របរអ្វីៗទាំងដើមឈើទាំងដុំថ្មសត្វតែចេះនិយាយជាមួយមនុស្សចេះនិយាយភាសាមនុស្សទាំងអស់ហើយសត្វសាហាវសត្វពាហនៈឬក៏ដុំថ្មឬក៏ដើមឈើចេះនិយាយភាសាមនុស្សទាំងអស់អាឃាតសមន្តទៅអញ្ចឹងមានន័យថាព័ត៌មាននេះឬក៏ការលើកឡើងរបស់នាវីសាឡាមនេះគឺអត់ទាន់ឃើញទេប៉ុន្តែវានឹងដល់ពេលវេលានោះព្រោះมันអាចរំលងពីអ្វីដែលអល់ឡោះបានរំលឹកប្រាប់តាមរយៈប្រសាសន៍របស់នាវីដែលហាឌីសរបស់នាវីនេះទេអញ្ចឹងយើងឃើញថានាវីសាឡាមលោកបានរំលឹកនេះមានហាឌីសជាច្រើនដែលបញ្ជាក់អំពីថាសត្វសាហាវនិងដើមឈើនិងអ្វីទាំងអស់ចេះនិយាយណាយើងមើលហាឌីសដែលនាំមកដល់អប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាយ៉ាអ៊ាស៊ីបុនអ៊ីឡារ៉ាអ៊ីហ្គណាំមានន័យថាមានសត្វចចកមួយក្បាលមកជួបគេហៅថាអ្នកគង្វាលពពែហ្វាខាザមិនហាសាតានចឹងចចកនោះក៏ចាប់ពពែមួយក្បាលរបស់ម្ចាស់អ្នកគង្វាលហ្នឹងហ្វាតាឡាមីតបតាឡាបហុលរ៉ាអ៊ីហតតាអ៊ីនតាហ្សាហាមិនហូចឹងម្ចាស់គង្វាលហ្នឹងគឺទាញយកពពែហ្នឹងទៅយកពពែហ្នឹងពីសត្វចចកនឹងវិញរហូតដល់កត្រាក់បានមកយកពពែរបស់គាត់ឲ្យរួចទាញពីចចកនឹងមកវិញកលអញ្ចឹងអប៊ូហ៊ូរ៉ៃរ៉ាគាត់បាននិយាយថាហ្វាសៃដាស៊ីបូអាឡាតលអញ្ចឹងពេលហ្នឹងចចកហ្នឹងក៏វរត់ឡើងទៅលើទីខ្ពស់មួយហ្វកអាវ៉ាស្តាហ្វារ៉ាអញ្ចឹងវាទៅអង្គុយចចកដល់ពេលវាយកមិនបានវាថយទៅកន្លែងទីខ្ពស់មួយវាអង្គុយហើយធម្មតាវាអង្គុយដូចឆ្កែអង្គុយអញ្ចឹងហើយកតុយវានៅចំកណ្ដាលផ្លូវរបស់វាហ្វកលាចចកចាប់ដើមនិយាយអមិតណាអ៊ីឡារីស្គិនរ៉ាហ្សាកានីហ៊ីឡាហ៊ូអ៊ិសវ៉ាយ៉ាលអ៊ីនតាហ្សាតហ៊ូមិននីណាឯងបានបំពេញទៅលើរីស្គីនិយាយទៅកាន់អ្នកគង្វាលប្រពេណាណែឯងបានបំពេញទៅលើរីស្គីដែលអល់ឡោះជាម្ចាស់បានផ្ដល់រីស្គីនេះមកឲ្យយើងមកឲ្យអញហើយឯងបែរទៅកឆក់យកអញទៅវិញហើយនិយាយទៅកាន់ម្ចាស់ពពែហ្នឹងអ្នកគង្វាលពពែហ្វកលរ៉ាយូលូអញ្ចឹងបរោះដែលជាអ្នកគង្វាលពពែនេះបាននិយាយថាតុលឡោះខ្ញុំសូមស្បត់នឹងអល់ឡោះស៊ុបហានតាឡាជាម្ចាស់ចុះថាអ៊ីនរ៉ៃទុលកលយ៉ោមីស៊ីបានយតកលំប្រសិនបើខ្ញុំអត់បើសិនជាមិនបានឃើញនឹងភ្នែកទេថាសត្វចចកនេះវានិយាយច្បាស់ជាអត់ជឿទេឥឡូវឃើញនឹងភ្នែកថាចចកនេះវានិយាយកលាស៊ីបូពេលនឹងចចកឆ្លើយតបទៅវិញថាអាជីបមិនហាហ្សារ៉ាជូលុនហ្វិននខ្លាទីណខ្លាទីបៃណលហរតៃនីយុហ្បីរគុំប៊ីម៉ាម៉ាដោវ៉ាប៊ីម៉ាហ៊ូអកាអ៊ីនបាដាគុំអញ្ចឹងវាថាចចកនឹងដាក់សំណួរទៅវិញថាតើអ្នកឯងឬក៏អ្នកឯងគេថាវាហួសចិត្តឬក៏វាជួបរឿងចម្លែកអញ្ចឹងអ្នកឯងថាចម្លែកឬខ្ញុំនេះវារស់ហួសចិត្តរឿងចម្លែកមួយទៀតជាងនឹងទៅទៀតគឺមានបរោះម្នាក់ដែលនៅតំបន់ដែលពោពេញទៅដោយដើមលម៉ើហើយនៅចន្លោះហរតៃភ្នំពីរមានន័យថាហរតៃនេះគឺតំបន់គោលពីជ្រុងមួយមកជ្រុងមួយនៃទឹកដីម៉ាឌីណាដែលថាបរោះនោះគឺគាត់ស្នាក់នៅទីនោះសំដៅទៅលើទឹកដីម៉ាឌីណាមុនអវរោះចឹងបរោះនេះយ៉ាងម៉េចយុះវីរុគុំគាត់នឹងអាចប្រាប់អ្នកឯងប៊ីម៉ាម៉ាដោវ៉ាប៊ីម៉ាហ៊ូអកាអ៊ីនបាដាគុំនៅអតីតកាលក៏គាត់អាចប្រាប់បានហើយនឹងទៅអនាគតបន្ទាប់ពីអ្នកឯងក៏គាត់ប្រាប់បានដែរវកានរ៉ាជូលលយ៉ាហូឌីចឹងបរោះដែលជាអ្នកគង្វាលនេះជាជនជាតិយ៉ាហូឌីចឹងចចកនេះនិយាយនេះចង់សំដៅទៅលើអ្នកគេលើនប៊ីមូហាំម៉ាឌុនសុលឡាឡាំចង់និយាយទៅឡើយទៅកាន់យ៉ាហូបរោះយ៉ាហូឌីដែលជាអ្នកគង្វាលនេះថាកុំអស្ចារ្យកុំគិតថាខ្ញុំអញយើងចេះនិយាយនេះអស្ចារ្យនៅមានម្នាក់ទៀតដែលអស្ចារ្យជាងនឹងទៀតគឺអាចប្រាប់អតីតកាលរបស់ណៃបានហើយប្រាប់អនាគតរបស់ណៃបានឃើញហើយសម្ដៅទៅលើណាគេនប៊ីមូហាំម៉ាឌុនសឡាមព្រោះជាបរោះម្នាក់ដែលរស់នៅក្នុងតំបន់ដែលមានដើមលម៉ើច្រើនគឺទឹកដីម៉ាឌីណានេះឯងហ្វាយ៉ាអាររ៉ាជូលអ៊ីឡានប៊ីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំចឹងបរោះយ៉ាហូឌីនេះក៏ទៅជួបនប៊ីសុលឡាហ៍ហ្វាអខបារ៉ហូក
ក៏ប្រាប់នប៊ីសុសឡាមអំពីដំណើររឿងដែលគាត់ជួបកែចចកហើយចចកចេះនិយាយតវ៉ាជាមួយគាត់ក្នុងពេលដែលគាត់ចាប់បញ្ឆោតយកសត្វជាមរបស់គាត់វិញហ្វាសាត់ដកហ៊ុននប៊ីយូសឡឡោះអាឡៃហ៊ីវ៉ាសឡាមនប៊ីសុសឡាមក៏បាននេះជឿជាក់នឹងអ្វីដែលបានកើតឡើងមានន័យថារឿងនេះគឺពិតអញ្ញេះសុំមកលាននប៊ីយូសឡឡោះអាឡៃហ៊ីវ៉ាសឡាមនប៊ីសុសឡាមក៏បានមានប្រសាសន៍ប្រាប់បរិះនេះថាإنها أمارات من أمارات بين يدي الساعة بد برقات نحا وي دا بان كار لاغ من السات جه ني جي ني وي جي سنيا موي كنون جم نوم سنيا بسيم سين من ننگ دال تنگاي كيام ني جي برساح ربا نبي جي محمد صلى الله عليه وسلم لوك با مطوة تيتها أو شك الرجل أن يخرج فلا يرجع حتى يحدثهنعلاه وصوته ما أحدث أهله بعده رواه إمام أحمد គាត់ថាវានឹងដល់ពេលវេលាមួយទៀតនប៊ីប្រាប់ណាគឺបុគ្គលម្នាក់ប្រសិនបើគាត់ចេញពីផ្ទះដើម្បីការងារអ្វីមួយផ្សេងគាត់នឹងមិនទាន់អាចវិលទៅផ្ទះវិញទេឬក៏បើសិនជាគាត់វិលទៅផ្ទះវិញក៏ស្បែកជើងរបស់គាត់ឬក៏អំពាត់របស់គាត់ដែលគាត់មាននឹងដៃនេះវានឹងនិយាយប្រាប់ទាំងអស់នៅអ្វីដែលវានឹងដែលវាបានកើតឡើងសម្រាប់ក្រុមគ្រួសាររបស់បុរសនេះចឹងមានន័យថាសូមបីតែស្បែកជើងខ្សែស្បែកជើងរបស់យើងឬក៏ពាត់នឹងដៃអ្វីៗទាំងអស់នឹងនិយាយប្រាប់ទាំងអស់មានន័យថារបស់ទាំងអស់នេះជារបស់ដែលចេះនិយាយអានេះអាខិរ zaman ទៅសូមបីតែឥឡូវយើងឃើញថាសាក្សីសំខាន់ដែលអល់ឡោះជាម្ចាស់បានផ្ដល់សាក្សីសម្រាប់ថ្ងៃកិយាម៉ាត់សម្រាប់មនុស្សម្នាក់ម្នាក់គឺអវយវៈយើងនឹងឯងប៉ុន្តែក្នុងហានេះចង់បង្ហាញថាថ្ងៃក្រោយទៅវានឹងចេះនិយាយទាំងអស់អ្វីៗព្រោះអល់ឡោះស៊ុបហានតាឡាជាម្ចាស់ដ៏មហាខ្លាំងបកែទ្រង់ឲ្យអវយនិយាយគឺនិយាយទាំងអស់ជាសត្វពិហនៈក៏នឹងនិយាយដែរគ្មានអីមួយជាអកំបាំងទេនេះគឺជាអ្វីដែលនប៊ីយើងមូហាម៉ាត់សសឡាមលោកបានបញ្ជាក់ប្រាប់ហើយសម័យនប៊ីយើងនៅពេលដែលនប៊ីយើងហ៊ីជ្រោះនោះណានប៊ីយើងក៏បានបញ្ជាក់ប្រាប់ដែរថាថ្មណាដែលគាត់ដើរឆ្លងកាត់ហើយវានិយាយមកកាន់គាត់កាលពីសម័យមុននោះក៏គាត់នៅស្គាល់ថាវានៅកន្លែងណានៅកន្លែងណាដែលវាអាចនិយាយជាមួយគាត់បានចឹងនប៊ីលោកដឹងមកណាដែលនិយាយជាមួយគាត់យ៉ាងម៉េចយ៉ាងម៉េចគឺដឹងចានេះជាសិហ្វាត់របស់រ៉ាសូលជាបុគ្គលដែលអល់ឡោះជាម្ចាស់បានជ្រើសរើសជារ៉ាសូលរបស់អល់ឡោះគឺអញ្ចឹងរហូតដល់ថ្ងៃក្រោយមានដើមឈើមួយដើមឈើមួយគេឲ្យឈ្មោះថាឈើហ្គរកតឈើហ្គរកតនេះគឺជាដើមឈើដែលពួកយ៉ាហូឌីកំពុងតែព្យាយាមដាំដើម្បីអីព្រោះដើមឈើនេះវានឹងលាក់ពួកយ៉ាហូឌីនៅអគីសម័នទៅនៅពេលយ៉ាហូឌីនិងពួកអ្នកមូស្លីមមានការសង្គ្រាមជាមួយគ្នាដើមឈើដែលលាក់ពួកយ៉ាហូឌីគឺដើមឈើឈ្មោះរ៉កតនេះឯងហើយដើមឈើឈ្មោះរ៉កតនេះជាដើមឈើដែលធ្លាប់មាននៅលើទឹកដីម៉ាឌីណានៅលើកូវតវកៀនៅតំបន់វកៀដែលជាតំបន់ដែលគេយកធ្វើកូវតវកៀឥឡូវនេះណាជិតមីសិនណាំបវីហ្នឹងគឺតំបន់ហ្នឹងគឺមានដើមឈើឈ្មោះរ៉កតនៅក្នុងហាទេសមួយនប៊ីថានៅពេលដែលពួកយ៉ាហូឌីនេះវាចាញ់ដៃពួកមូស្លីមវារត់ទៅពួនក្រោយដើមឈើក្រោយដុំថ្មអ្វីៗទាំងអស់ប៉ុន្តែដុំថ្មបាននិយាយថាយ៉ាមូស្លីមឬក៏យ៉ាអាប់ឌុលឡោះឲ្យមកសម្លាប់យ៉ាហូឌីទៅវានៅខាងក្រោយខ្នងខ្ញុំដើមឈើណាក៏និយាយដាក់ដុំថ្មណាក៏និយាយលើកលែងតែដើមឈើមួយគត់ឈ្មោះរ៉កតដែលវាអត់និយាយវាលាក់ពួកយ៉ាហូឌីអញ្ចឹងតាមការសិក្សាបង្ហាញថាពួកយ៉ាហូឌីកំពុងតែនាំគ្នាប្រឹងប្រែងដាំដើមឈើហ្នឹងដើម្បីឲ្យលាក់លាក់វាអញ្ចឹងសំនួរសួរថាយ៉ាហូឌីដឹងការពិតទេដែលអ្វីដែលនឹងកើតឡើងយោងតាមសម្ដីរបស់ឬក៏ប្រសាសន៍របស់នប៊ីមូហាម៉ាត់សឡាមគឺវាដឹងមានន័យថាមនុស្សមិនមែនមិនដឹងទេប៉ុន្តែដោយភាពជជែកមាននេះរឹងរូសអត់ព្រមតាមមូហាម៉ាត់សឡាមមិនមែនមិនដឹងទេយ៉ាហូឌីដឹងអញ្ចឹងមានហេតុអីបានវាខំដាំដើមរកតយល់ទេអញ្ចឹងរឿងពិតវានឹងកើតឡើងវានឹងកើតឡើងគឺអ្វីទាំងអស់គឺនឹងនិយាយយើងធ្លាប់លើមេតករបស់យើងខ្លះគាត់លើកឡើងថាដើមឈើចេះនិយាយធាតពិតគឺដោយអ្វីដែលគាត់បានលើកឡើងប៉ុន្តែគាត់មិនបានបង្ហាញពីផ្ោះតាងទេតែដល់យើងមើលឃើញថាផ្ោះតាងគឺនប៊ីសុសឡាមលោកបានបញ្ជាក់ដូចនេះមែនដើមឈើសត្វពិហនៈអ្វីទាំងអស់អល់ឡោះឲ្យនិយាយឲ្យអ្នកអគិនសម័ននោះចំណុចមួយទៀតដែលជាតន្ទើកិយាម៉ាត់ផងដែរនប៊ីសុសឡាមបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាថ្ងៃកិយាម៉ាត់នឹងមិនទាន់មកដល់ទេរហូតដល់មនុស្សជួបស្ថានភាពដែលវាលំបាកក្នុងការរស់នៅពេកនៅលើទុនយ៉ានេះមានន័យថាភាពច្បូកច្បល់
ភាពចលាចលផ្សេងផ្សេងរហូតដល់សុំអល់ឡោះឲ្យស្លាប់មានន័យថាប្រាថ្នាស្លាប់ចង់ស្លាប់មកលែងចង់រស់អញ្ចឹងមិនមែនធ្ងន់ធ្ងរដោយសារអ៊ីបាដាទេវាធ្ងន់ធ្ងរដោយភាពចលាចលវាកើតឡើងការកាប់សម្លាប់ទៅរឿងមិនចេះចប់នៅលើទុនយ៉ារហូតដល់មនុស្សលែងចង់រស់អញ្ចឹងនេះជាតន្ទឹកយាមាត់នប៊ីសុលឡោះសាឡាមបានមានប្រសាសន៍ថាلا تقوم الساعة حتى يمر رجل بقبر الرجل فيقول يا ليتني مكانه هذا ني មានបញ្ជាក់នៅក្នុងគីតាប៊ូខារីនិងមូស្លីមមានន័យថាថ្ងៃបរលោកនឹងមិនទាន់មកដល់ទេលុះត្រាតែវាដល់ពេលវេលាមួយដែលបរោះម្នាក់ដើរឆ្លងកាត់កូវតរបស់បុគ្គលម្នាក់ទៀតហើយបរិះដដែលឆ្លងកាត់នោះនិយាយថាខ្ញុំសុំពីខ្ញុំសុំឬក៏ខ្ញុំប្រាថ្នាឲ្យខ្លួនខ្ញុំឲ្យដូចឲ្យទៅកន្លែងរបស់អ្នកដែលស្លាប់នេះមាននេះគេចង់ស្លាប់ពិបាកពេកនៅលើទុនយ៉ាងនេះរហូតដល់ចង់ឲ្យគាត់នេះទៅកន្លែងអ្នកដែលកំពុងនៅក្នុងកពុតនេះមានអ្នកស្លាប់វាពិបាកពេកយើងសុំពីអល់ឡោះជាម្ចាស់ឲ្យយើងរួចផុតអំពីសម័យនោះព្រោះវេទនាខ្លះជាវេទនាដែលយើងលំបាកក្នុងការដកខ្លួនណាស់ហើយប្រសិនបើយើងចាញ់វេទនានោះមានន័យថាយើងបរាជ័យហើយនប៊ីយើងមូហាម៉ាត់សុសឡាមក៏បានបញ្ជាក់នៅក្នុងហាឌីសមួយទៀតថាវលឡាឌីនាហ្វស៊ីប៊ីយ៉ាឌីហ៊ីខ្ញុំសូមស្បត់នឹងអល់ឡោះជាម្ចាស់ដែលជីវិតរបស់ខ្ញុំស្ថិតនៅលើកណ្ដាប់ដៃរបស់អល់ឡោះថាឡាតាស្ហាប៊ុឌុនយ៉ាហតាយមរររជូលូអាឡាកបរីឌុនយ៉ាមិនទាន់វិនាសាទេលុះត្រាតែដល់ពេលវេលាមួយបុគ្គលម្នាក់ដើរឆ្លងកាត់លើទីភ្នំហើយតាមរកអលីហីហើយគាត់ទនាលនឹងដីនៅប្របេះបេះភ្នោនឹងមកដើរទៅដើរមកទនាលទៅទនាលមកវាយកូលហើយពោលពាក្យថាយ៉ាឡៃតានីគុនទូមកានសាហិប៊ីហាザលកបរមានន័យថាខ្ញុំសូមប្រាថ្នាឲ្យខ្ញុំនេះស្ថិតនៅកន្លែងម្ចាស់កពុតនេះផងមានន័យថាឲ្យស្លាប់ទៅនៅកន្លែងនឹងចាស់ឲ្យវាស្ងប់វ៉ាឡៃសាប៊ីប៊ីហ៊ីឌីនអ៊ីលលបាឡាហើយនប៊ីបានបន្តថាវាអត់មានពាក់ព័ន្ធនឹងសាសនាទេតែវាពាក់ព័ន្ធនឹងបលៈនឹងគ្រោះថ្នាក់ផ្សេងផ្សេងភាពចលាចលផ្សេងផ្សេងដែលបានកើតឡើងនៅក្នុងសង្គមឬក៏ក្នុងពេលវេលានោះចានេះជាស្ថានភាពមួយដែលលំបាកណាស់ក្នុងការត្រង់សំណួរសួរថាជួបក្នុងករណីវាលំបាកទោះបីដល់ពេលវេលានោះឬក្នុងពេលវេលាណាមួយបុគ្គលណាក៏ដោយតើគាត់អាចប្រាថ្នាសុំស្លាប់បានទេនៅក្នុងសាសនាឥស្លាមចង់និយាយអ្នកខ្លះគាត់ឈឺពេកយ៉ាអល់ឡោះសុំឲ្យលានឆាប់ស្លាប់មកឬក៏សុំឲ្យលានស្លាប់លឿនលឿនមកដោយគិតថាការស្លាប់គឺជាការបញ្ចប់នៅបលាឬក៏គ្រោះថ្នាក់ផ្សេងៗដែលយើងជួបតើសាសនាឥស្លាមអនុញ្ញាតឲ្យយើងសុំចឹងបានទេឬក៏យើងសុំឲ្យអ្នកដទៃថាបបាពេកសុំយ៉ាអល់ឡោះឲ្យគាត់ឆាប់ស្លាប់ទៅបានទេហូកុំឥស្លាមអត់បានទេព្រោះអ៊ីស្លាមត្រូវការការសវត្តអត់ធ្មត់ព្រោះយើងមិនដឹងថាពេលវេលាបន្ទាប់ពីការឈឺចាប់ឬក៏ការលំបាកនេះវាកើតឡើងស្អីនោះទេជួនកាលវាល្អឡើងវិញយើងមើលចាក់ស្ដែងតើមានរឿងប្រមាណហើយនៅក្នុងប្រវត្តិសាស្ត្រនៃបណ្ដារ៉ាសូលនីមួយនីមួយគឺទទួលក្រោយពីការសវត្តគឺជោគជ័យព្រោះការសវត្តដែលយើងសវត្តនៅអ្វីដល់ឡោះបានអ៊ីបទីឡាអល់ឡោះសាក់លបងនេះហើយគឺអល់ឡោះចង់លើកដំកើងយើងឲ្យកាន់តែខ្ពស់អញ្ចឹងកាលណាយើងឆ្លងកាត់ការសាក់លបងមួយឆ្លងជ័យជំនះក្នុងការប្រឡងរបស់អល់ឡោះជាម្ចាស់យើងប្រកាសជាឡើងឋានន្តរស័ក្តិហើយប៉ុន្តែបើក្នុងករណីជៀសមិនផុតត្រូវតែថានប៊ីបានណែនាំចង់និយាយថាត្រូវតែសុំសេចក្តីស្លាប់ណានប៊ីបានណែនាំនៅក្នុងហាឌីសមួយថាឡាយតមនយនអហដគុមមលម៉ូតមិនឌុរិនអសបហូនប៊ីថាម្នាក់ក្នុងចំណោមពួកអ្នកកុំប្រាថ្នាសេចក្តីស្លាប់សេចក្តីស្លាប់ដោយជួបប្រគ្រោះថ្នាក់ដែលគាត់បានជួបឲ្យសោះក៏មិនសោះ fa in kana la buddha fa'ilan តែបើសិនជាវាចាំបាច់ត្រូវតែថាឬវាចាំបាច់ត្រូវតែជ្រើសរើសយកចំណុចនេះ fal yakul គឺគាត់បីឲ្យវានិយាយថានេះពាក្យសម្ដីនេះយើងអាចនិយាយបាន Allahumma ahyini ma kanat al hayatu khayran li អោអល់ឡោះជាម្ចាស់សូមទ្រង់ឲ្យលិននៅរស់រៀនមានជីវិតចុះប្រសិនបើការរស់រៀនមានជីវិតនេះវាល្អសម្រាប់លិនវតវ្វនីអ៊ីដាកានាទិលវ្វាតខៃរ៉ានលីហើយសូមឲ្យលិនស្លាប់ចុះ
ប្រសិនបើសេចក្តីស្លាប់វាល្អសម្រាប់នឹងចឹងយើងផ្ដល់ការសម្រេចលើអល់ឡោះជាម្ចាស់វាខុសពីការដែលយើងសុំយកអល់ឡោះឲ្យលែងស្លាប់មកអានេះយើងសុំឆាប់អានេះផ្ដល់ថាបើពួកយើងអត់ដឹងមុនទេបើសិនជាជីវិតរបស់យើងល្អយកអល់ឡោះទុកជីវិតលែងទៅហើយប្រសិនបើសេចក្តីស្លាប់វាល្អសម្រាប់លែងឲ្យឈិនឆាប់កន្លងចាស់នេះជាជំរឿនចុងក្រោយដែលនបីយើងមូហាម៉ាត់សាឡាមបានណែនាំបានណែនាំជាងអត់មានទេទៅសម្លាប់ខ្លួនលោតទឹកសម្លាប់ខ្លួនផឹកថ្នាំសម្លាប់ខ្លួនចងកអត់មានទេក្នុងសាសនាអ៊ីស្លាមព្រោះអល់ឡោះប្រកាសយើងមកនេះមានតម្លៃណាស់ហើយឱកាសដែលយើងរស់រៀនមានជីវិតនៅលើទុនយ៉ានេះគឺមានតម្លៃណាស់សេចក្តីស្លាប់គឺជារឿងមួយបញ្ចប់អត់មានឱកាសសម្រាប់ធ្វើអីបានទេជាកុំអសោះទោះបីជួបក្នុងដំណាក់កាលណាក៏ដោយការសវរការអត់ធ្មត់នេះគឺត្រូវតែមានព្រោះគ្រប់ស្ថានភាពរបស់អ្នកមុមិនទោះបីជាយើងជួបវលរយ៉ាងណាក៏ដោយយើងសវរអល់ឡោះឲ្យប៉ះឡាយើងមួយហើយប្រសិនបើយើងជួបនៅនិមត្តនៅពរជ័យផ្សេងៗជួបសុភមង្គលសុខសប្បាយផ្សេងៗយើងសម្ដែងការអរគុណចំពោះអល់ឡោះយើងបាននិមត្តយើងបានប៉ះឡាមួយចុះសម្ដែងការអរគុណអល់ឡោះយ៉ាងម៉េចគឺយើងធ្វើនៅអ្វីដែលអល់ឡោះផ្ដល់និមត្តឲ្យឧទាហរណ៍តាមរយៈរេសគីយើងមើលតើគ្រប់ zakat ត្រូវចេញ zakat ហើយបើអត់ចាប់ zakat ទេឬក៏អត់ទាន់គ្រប់ zakat ទេឬក៏ zakat យើងចេញហើយយើងបរិច្ចាគសៀមផ្សេងៗដែលជាមនុស្សចេតនាដែលកើតឡើងមនុស្សចេតនានោះហើយគឺជាអ្វីដែលយើងត្រូវអរគុណចំពោះអល់ឡោះជាម្ចាស់ហើយត្រូវរក្សាការធ្វើអ៊ីបាដាតឲ្យបានខ្ជាប់ខ្ជួនព្រោះអល់ឡោះបានបង្កើតយើងមកហើយបានប្រោះរិស្គីឲ្យយើងហើយសុំតែម្យ៉ាងគឺធ្វើអ៊ីបាដាតហើយអ៊ីបាដាតនេះសូម្បីតែផលបានទៅលើអល់ឡោះអត់ទេផលបានមកលើយើងជាអ្នកធ្វើដដែលសម្រាប់ថ្ងៃគីយ៉ាម៉ាត់នេះគឺជាស្ថានភាពរបស់មនុស្សស្ថានភាពរបស់មនុស្សយើងនៅលើទុនយ៉ានេះវាជាអត់ផុតទី1បើមិនមានទេក្រអញ្ចឹងមានក៏យើងត្រូវអរគុណចំពោះអល់ឡោះនៅអ្វីដែលឲ្យដល់ពេលយើងក្រក៏យើងត្រូវសវតនៅអ្វីដែលអល់ឡោះបានសាកល្បងអានឹងគឺជោគជ័យវាអត់ផុតពីនឹងទេហើយជីវិតមនុស្សក៏មិនអាចឆ្លងផុតពីរស់និងស្លាប់តែពីនឹងទេតែបើមិនរស់គឺស្លាប់តែពីនឹងទេយើងចំណុចទាំងអស់នេះយើងត្រូវមើលទៅលើច្បាប់ឬក៏យើងយកច្បាប់មកដាក់ខាងមុខដើម្បីជៀសវាងយើងធ្វើខុសពីច្បាប់ពួកយើងសង្កេតឃើញថាអ្នកខ្លះគាត់ពិបាកពេកពិតមែនហើយពេលខ្លះអល់ឡោះសាកល្បងគឺធ្ងន់ធ្ងរពេលខ្លះណាប៉ុន្តែយើងត្រូវសវតណែបើមិនសវតទេគឺអត់ជោគជ័យទេហើយការសវតចំពោះអល់ឡោះជាម្ចាស់មានច្រើនស្ថានភាពណាស់សវតទៅក្នុងអ្វីដែលអល់ឡោះសាកល្បងក៏តរបស់អល់ឡោះហើយយើងសវតនៅអ្វីដែលយើងតអាចចំពោះអល់ឡោះហើយក៏យើងត្រូវសវតពីកាក់ជៀសផុតអំពីឆ្ងាក់ពីប្រការម៉ាក់សៀតនឹងអល់ឡោះជាម្ចាស់ក៏ត្រូវសវតដែរត្រូវសវតដែរជាងទាំងអស់នេះឬអ្វីដែលយើងបានរំលឹកគ្នាកន្លងមកនេះរយៈពេល6 7យប់នេះគឺតកតងនឹងតន្ទិកិយាម៉ាត់តូចតូចហើយអ៊ីនសាអល់ឡោះគឺនៅសប្តាហ៍ក្រោយយើងរំលឹកគ្នាអំពីតន្ទិកិយាម៉ាត់ធំដែលចាប់ផ្ដើមអំពីអ៊ីម៉ាំម៉ាហ្ឌីតើអ៊ីម៉ាំម៉ាហ្ឌីជាអ្នកណាហើយពេលណាដែលអល់ឡោះជាម្ចាស់នឹងបញ្ចុះមកហើយសិ្វាត់របស់គាត់យ៉ាងម៉េចអីយ៉ាងម៉េចគឺមានបញ្ជាក់នៅក្នុងហាទេសរបស់រ៉ាស៊ូលុលឡោះសឡាមទាំងអស់ព្រោះរឿងទាំងអស់នេះជារឿងអាកំបាំងនៅខាងមុខយើងមិនអាចថាមិនអាចរំលឹកលុះត្រាតែមានផាសតាងបង្ហាញមិនអាចនិយាយដែលគ្មានផាសតាងបានទេព្រោះបើមិនដូច្នោះយើងខ្លាយទៅជាអ្នកដែលកុហកជាអ្នកដែលភូតកុហកនៅក្នុងដំណើររឿងពិតដែលអល់ឡោះជាម្ចាស់នឹងបង្កើតឡើងនៅពេលអនាគតយើងសូមពីអល់ឡោះហ៊ូសុបហានតាឡាជាម្ចាស់ឲ្យយើងស្លាមាត់អំពីអាឡាមាត់គីយ៉ាម៉ាត់តូចតូចដែលជាស្ថានភាពមួយមិនល្អហើយយើងក៏សូមពីអល់ឡោះជាម្ចាស់ឲ្យយើងបានស្លាមាត់ទាំងអស់អំពីភាពវឹកវរផ្សេងៗដើម្បីជោគជ័យទាំងទុនយ៉ានៅថ្ងៃអាខិរ៉ាត់ហាដាវ៉ាសលឡោះណាប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ីម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ